យ៉ាងមកមកហើយកផែងវត្តភ្នំសុពៅយើងមកប្រឡោះម៉ាននេះលបងហើយនៅសល់ម៉ានប្រឡោះលោកគ្រូ600នៅសល់ម៉ានប្រឡោះទៀតលោកគ្រូនៅសល់400ហើយប្រឡោះទៀតញោមណាអនុមោទនាអើយស្មាសល់400ប្រឡោះខំសួរបើដល់400អញ្ចឹងបាច់សួរទេយកញោមចាំចូលម្នាក់5ប្រឡោះទៅហ្មងបងមកប្រឡោះ600អញ្ចឹងប្រហែលលើដល់ឯនោះបាទលវលណមោទសៈណមោទសៈអាយុវត្តកោអត់បានស្ដាប់ធម៌ទេប្រជាបននោះញាតិញោមមកច្រើនហីក៏ទៅតំណងដែរណាសឹកទៅហើយមនុស្សមករត់ទៅច្រើនយើងគិតមិនខ្ចីយើងខំបោះធ្វើបនអត់មនុស្សមកលេងសឹកទៅមកច្រើនអើយច្រើនសឹកដែរឥឡូវអើយក្លៀនពោតស្ងោអញ្ចឹងស្ដាប់ទី1គឺយកចិត្តទុកដាក់ហើយទី2មកហ្នឹងគឺមកបុណ្យដើរលេងហ្នឹងបន្ទាប់ប្រសុំឯងដើរលេងមកហ្នឹងគឺមកបុណ្យត្រូវឲ្យដឹងថាតណាទៅបុណ្យហ្នឹងសាដកមកកើហ្នឹងឲ្យបុណ្យអូពុទ្ធរូបមួយអង្គសោសព្រុះនោះបនអេលោក5អង្គហ្នឹងអេបនហ្នឹងនៅទៅណាណែដីឲ្យម្ដងមើលខានស្ដីឲ្យយូរហើយពួកមិនហ្នឹងបនហ្នឹងនៅទៅណាមិនស្ដីឲ្យទេប្រាប់សំទោសណាមួយម៉ាត់មិញគឺបនហ្នឹងច្បាស់ណាស់ថានៅក្នុងចិត្តបនហ្នឹងគឺនៅត្រង់ការរៀបចំចិត្តតតួយកបុណ្យគុណជាតិណាដែលញ៉ាំងនៅកាយឲ្យស្អាតញ៉ាំងនៅវិចារនឹងឲ្យស្អាតញ៉ាំងចិត្តនឹងឲ្យបរិសុទ្ធគុណជាតិនោះគេឲ្យឈ្មោះថាបុណ្យណាអ្នកភ្នំសំពៅបាត់តំបងលើឯនោះលើថាម៉េចនោះលើណាស់នោះលើលើដោយលោកទេមិញនោះទីភ្នំសំពៅនេះនៅក្នុងស្រុកអីស្រុកសោកស្រុកបាណន់ណាអូស្រុកអ្នកស្រុកបាណន់ណាស្អាតស្អាតញោមតោះតរៀងខ្មៅសតបងគ្រូអាត្មាសក្រេតសស្អាតក្រន់បើត្រូវពីនេះរៀងខ្មៅដោយអាត្មាពីអង្គហ៊ីភិរមនឹងអញ្ចឹងណាម៉ៅអញ្ចឹងគឺត្រូវធ្វើកាយឲ្យស្អាតធ្វើវាចាឲ្យស្អាតធ្វើចិត្តឲ្យស្អាតថ្វាយគំព្រះសមាទានសិលស្ដាប់លោកសូត្រមន្តស្ដាប់លោកទេសនាឲ្យចប់អភិសេកព្រះឲ្យចប់នោះបានចប់បន់រឿងលខោនចាំយប់អ្នកណានៅមើលលខោនខ្លះលើកព្រះហោះមើលលើកដៃមើលចាំទៅហ៊ានលើកតាអ្នកពេញអ្នកពេញស្រួលអញ្ជើញទៅវិញជប់នេះផងដឹងលពលការងារស្អែកអញ្ចឹងហ្នឹងអាពីចំណុចហ្នឹងក៏ផ្ដើមទី1គឺស្ដាប់ធម៌ដែលយកចិត្តទុកដាក់ទី2មកបន់ហ្នឹងឲ្យដឹងថាបន់ហ្នឹងយ៉ាងម៉េចប្រកបដោយការគោរពតាមផ្លូវចិត្តធម៌គោរពនេះឯងជាប្រឡាយចូលមកនៃបន់គោរពប្រសង់គោរពវត្តអារាមដោះស្បែកជើងហើយមានខ្ចប់ស្បែកជើងតាមហ្នឹងគឺជាការចេះរសាទ្របបានល្អមិនចេះតែប្រហែលយកបានទេចូលទឹកដីបាត់ដំបងគឺប្រយ័ត្នណា
ពិសេសសាលាឆាន់សតមនុស្សនេះអាណាទៅទុកចោលហ្មងខ្ចប់អញ្ចឹងបានគាត់ចោះពីឡានមកគាត់កាន់ស្បោកមកម្នាក់មួយម្នាក់មួយគ្រាន់ខ្ចប់ស្មាខ្ចប់បុនចោតបែកជើងអាហ្នឹងឯងញាតិញោមគឺត្រូវមានធម៌គោរពគោរពវត្តអារាមគោរពព្រះសង្ឃគោរពដល់គ្នានឹងគ្នាចឹងណាហើយគោរពមួយទៀតគឺគោរពទៅដល់បុនបានន័យថាឲ្យចប់បុនចាំទៅនេះទៅនោះណាធ្វើបុនឲ្យគោរពអញ្ចឹងហើយមួយទៀតនោះកុំភ្លេចឲ្យសោះមនុស្សម្នាក់ដែលយើងត្រូវគោរពចោលមិនបានគឺខ្លួនឯងអាណិតខ្លួនឯងណារាល់ថ្ងៃព្រោះតែគេខ្លួនឯងសុខចិត្តធ្វើបាបខ្លួនឯងបុនបានក៏ហើយចុះឲ្យតែគេបានសុខខ្លួនឯងពេលខ្លះហ៊ានធ្វើបាបព្រោះតែគេក៏មានដែរអ្នកបាននបាត់ដបងអឺអ្នកបាត់ដបងធ្លាប់ធ្វើបាបដោយសារគេទេមានធ្លាប់ចោលខ្លួនឯងម្ដងមកកាលទេអើអូមើលអ្នកអត់ចោលខ្លួននេះសុំគេមកប៉ុន្មានថ្ងៃប៉ុន្មានម៉ោងនេះខេងមើលចៅគេហីមានតែថ្ងៃសិលនៅឆ្លៀតអើទៀតនោះមុខហ្នឹងហើយមកធ្វើសិតតែអត់ដែរចោលខ្លួនឆ្លោយមួយលោកអញ្ចឹងណាដូច្នេះអាត្មាអភ័យទោសហើយប្រទានទោសព្រះអង្គគ្រូបបីដាស់សំដោយសារខ្ញុំកណ្ដាលនឹងចកេះដាក់ដែកបានជាអង្គុយប៉ែនកើតបត់ជើងកើតបានតែសំយងអញ្ចឹងគេណាក់បាត់ដបងគេប្រកាន់ដែរលោកទេអង្គុយសំដោកអញ្ចឹងប្រកាន់អត់អូសាក់ប្រកាន់មើលឈប់ទេឥឡូវបើបើអត់ប្រកាន់ទេទៀតមកតាំងពីពេញហ្នឹងមកទេហ្នឹងហើយបើមកដល់អ្នកបណ្ណនប្រកាន់មានទៅវិញអញ្ចឹងហើយដែកនៅចកេះហ្នឹងតែដាក់2ខែ3ខែហ្នឹងញោមអស់20,000 ដុល្លារនៅបង់កកប្រទេសថៃ6ខ្ចៅញោមរត់ឆ្អឹងហ្នឹងឆ្អឹងអាត្មាលើរត់ខ្ចៅដែកអញ្ចឹងបានចកេះព្រះអង្គគ្រូធម្មមេចាដងចាននេះចកេះល្អគេចេះសឹកបានហើយបើយើងចកេះដាក់ដែកណោះហ្នឹងហើយអនុមោទនាសាធុយកតចកេះដាក់ដែកដាក់ប្រយ័ត្នដាក់ដែកទាំងអស់គ្នាទៅអាអញ្ចឹងប៉ុណ្ណឹងគោរពខ្លួនឯងណាញោមណាអត់ខ្លួនណានៅសល់តែប្រមាណឆ្នាំទៀតទេយើងលាគ្នាអស់ហើយមិនដឹងអ្នកណាកប់នៅណាខ្លះពីណាដុតនៅវត្តណាខ្លះពីណានៅក្នុងចែកដីវត្តណាខ្លះពីណានៅកោតរួចដឹងកោតនោះកូនយកទៅដាក់វត្តឲ្យដាក់ទៅផ្ទះដាក់ឯណាខ្លះអត់ដឹងទេឥឡូវនេះមិនតាន់ទៅណាជុំគ្នាត្រូវចេះគោរពខ្លួនឯងស្រឡាញ់ខ្លួនឯងហើយខំប្រឹងធ្វើបន់ឲ្យមែនតែនគ្រប់គ្នាណងលើដែរណងលើដែរដាច់ភ្លើងហ្នឹងលើអត់អូយមកមាននិស័យជាមួយអ្នកបណ្ណនហ្នឹងទៅវិញមួយទេតាមើលណាហ្នឹងអាអញ្ចឹងធម៌7យ៉ាងថ្ងៃនេះចង់បង្ហាញគឺចង់បញ្ជាក់អំពីមនុស្សដែលមានធម៌7ប្រការគួរឲ្យនៅក្បែរគួរឲ្យនៅចិត្តគួរឲ្យសែកគប់គួរឲ្យរាប់រក
មនុស្សណាខ្វះធម៌7ហ្នឹងកំបាច់នៅជាមួយក៏អត់អស់អង្គដែរដែលមនុស្សមានធម៌7ហ្នឹងធម៌លោកប្រាប់ថាឲ្យទៅនៅចិត្តចុះអត់ខុសទេរមែងបានសុខដល់យើងបានសុខទាំងគេហើយមានផលចំណេញតាមផ្លូវចិត្តហើយចម្រើនអត់វិនិច្ឆ័យដោយបរាភវសោតបាត់ដណ្ដប់5ដណ្ដប់ថ្ងៃព្រលឹមឡើងវិនិច្ឆ័យអស់ប្រមាណកន្លះខែជាងឥឡូវជប់វិនិច្ឆ័យហើយអត់ព្រលឹមឡើងបរាភវតាមុខខាងយើងខ្ញុំទាំងឡាយអូយកន្លះខែញោមឲ្យដេកលក់ទេព្រលឹមឡើងតាន់ចាក់មីក្រូយីពីសក្រេតសក្រេតនៅណោះហើយទេណាមិនមែនសក្រេតយីស្បៃនេះទេសក្រេតនៅណោះនេះយីពីងើបចាក់ទៀងម៉ោងអើយទៀងម៉ោង3ម៉ោង4លឹងមីក្រូណងអាចឹងធ្វើម៉េចទេបើត្រូវចាក់ចឹងក្រសួងធម្មការហើយនឹងការគ្រប់គ្រងបោះវត្តអារាមគណៈសង្ឃអីគឺថាត្រោះស្រួលគ្នាត្រូវចាក់អញ្ចឹងឲ្យតែប្រទេសយើងសន្តិភាពមិនក៏ដោយណាកុំឲ្យតែមានសង្គ្រាមអញ្ចឹងធម៌7យ៉ាងហ្នឹងញោមណារៀនឲ្យចេះបើយើងមានធម៌7យ៉ាងហ្នឹងយើងគឺជាទីដែលអ្នកដតីគួរឲ្យរាប់អានយើងនឹងគួរឲ្យរាប់អាននៃអ្នកដតីហើយធម៌7យ៉ាងហ្នឹងមុននឹងរាប់អានណាយកមកនៅចិត្តយកមកនៅក្បែរយកមកធ្វើជាគ្នាទៅអង្គុយក្បែរចិត្តសាច់ញាតិរបស់យើងគឺត្រូវមើលមនុស្សហ្នឹងមានធម៌7យ៉ាងហ្នឹងឯអត់បើអត់ទេមិនបាច់ទេទៅតាណាទៅអើយទៅមិនបាច់ទេឃើញណាមកពីអីមកពីកាលណាបើនៅជាមួយគេវាអត់មានសេចក្តីសុខអត់មាននៅសេចក្តីចម្រើនធម៌7យ៉ាងនោះ1ជាមនុស្សមានគំនិតគិតជាផលវិជ្ជមានរហូតអត់មានមើលឃើញអីគិតទៅរកតែក្នុងផ្លូវអាក្រក់ទាំងមើលមនុស្សទាំងមើលបរិយាកាសទាំងមើលរូបភាពខាងក្រៅសម្លឹងមើលឃើញជុំវិញខ្លួនមើលឃើញតែរឿងអាក្រក់គិតទៅតែនៅក្នុងផ្លូវអវិជ្ជមានជាផ្លូវមិនល្អមនុស្សនឹងដាច់ខាតកុំទៅនៅជាមួយសពតប្រក្រណ្ឌកុលសក្រីមកក្រុមមកក្រុមមកកុំសោះឡើងតឡាកាមនុស្សអីក៏មនុស្សនេះមនុស្សម្ដុំតានេះអសរសល្អមនុស្សអីក៏មនុស្សរឿងតូចធ្វើឲ្យអត់រឿងធ្វើឲ្យមានរឿងតូចធ្វើឲ្យទៅជារឿងធំរឿងធំគុំឆេះឲ្យទៅជាភ្លើងមកពីមើលអ្វីអ្វីមើលក្នុងផ្លូវអវិជ្ជមានមើលក្នុងផ្លូវមិនល្អយល់ទេមើលក្នុងផ្លូវមិនល្អដូចលោកគ្រូធម្មចារ្យដងចាននីយ៉ាងចោះយើងឯណាទៅនៅក្នុងខ្លួនគាត់ដឹងពីទុក្ខលំបាកនៃការនៅលោកនឹងពិបាកយ៉ាងម៉េចបានគាត់ត្រូវសឹកអីអញ្ចឹងឃើញទេមានអីមើលក្នុងផ្លូវល្អហ៎រឿងធ្វើបន់ធ្វើធម្មតាមានតែបញ្ហាអីសឹកបួសអីណាប៉ុណ្ណោះណាប៉ុណ្ណោះហើយលឺតិចមកហ៎ឃើញទេសតនៈមានផលវិជ្ជមានមកសាលាឆាន់ហ្នឹងឃើញទេគាត់សឹកមែនគាត់នៅធ្វើកសាងហើយព្រះធ្វើបន់ដូចនៅលោកអញ្ចឹងយើងមានទៅមកចងច្បាក់អីណាប៉ុណ្ណោះទាំង5អង្គហ្នឹងអង្គណាចង់ទៅណាទៅគាត់ណថាបើនៅលោកអញ្ចឹងគួរឲ្យជ្រះថ្លាវាអញ្ចេះតើយាយញោមណប៉ុណ្ណោះ
្នុងហើយអញ្ចឹងដូច្នេះទី1គឺមនុស្សគិតអ្វីអ្វីគឺគិតក្នុងផ្លូវជាវិជ្ជមានក្នុងផ្លូវល្អគិតក្នុងមនុស្សណាក៏ដោយគិតក្នុងទីកន្លែងណាក៏ដោយគិតអ្វីអ្វីគិតចេញរកតែផ្លូវល្អប៉ុណ្ណោះព្រោះមនុស្សយើងមានចំណុចល្អនិងចំណុចមិនល្អបើយើងគិតទៅក្នុងផ្លូវអាក្រក់មនុស្សនឹងអាក្រក់បាត់ទៅហើយក្នុងលោកនេះសូមប្រាប់យកតបន់ទៅចោះអ្នកបាត់ដំបងអ្នកពេញដែរក្នុងលោកនេះគ្មានអ្វីដែលអាក្រក់ទេឲ្យតែយើងគិតថាល្អលើពិភពលោកហ្នឹងហើយក្នុងលោកនេះទៀតគ្មានអីល្អទេល្អប៉ុណ្ណាក៏ដោយគ្មានអីល្អទេបើយើងគិតថាវាអាក្រក់មនុស្សក៏អញ្ចឹងដែរបើយើងគិតថាគាត់នឹងម្នាក់ជាមនុស្សអាក្រក់មនុស្សម្នាក់នឹងធ្វើអីក៏អត់ប្រយោជន៍ដែរសម្រាប់យើងព្រោះយើងគិតថាគាត់នឹងអាក្រក់បាត់ទៅហើយមនុស្សម្នាក់នឹងអាក្រក់បាត់ទៅហើយប្តីយើងក៏ដោយប្រពន្ធយើងក៏ដោយកូនយើងក៏ដោយពុកយើងក៏ដោយម៉ែយើងក៏ដោយបងប្អូនយើងក៏ដោយហើយបើសិនមកយើងគិតថាគាត់ល្អសូម្បីគាត់ដាក់យើងមកជើងទាត់មកជើងផាំងក៏នៅតែងើបព្រោះមកសុភះគាត់វិញដែរឲ្យតែយើងគិតថាគាត់នឹងល្អគាត់ធ្វើយ៉ាងម៉េចដាក់គាត់ចេះខំនៅតែគោរពនៅតែស្រឡាញ់មកពីអីមកពីយើងគិតថាគាត់ជាមនុស្សល្អយល់នៅប៉ុណ្ណឹងហើយអាចធ្វើចិត្តខ្លួនឯងឲ្យជាមនុស្សមនុស្សវិជ្ជមានមនុស្សគិតល្អរហូតចាំបានទេមើលទៅទាំងអស់គ្នាបានទេហ្នឹងបានបានទៅបានទេក៏មិនមែនអីអាត្មាទេណាយោណោគាត់ថាបើបានទៅញោមបានសុខទៅណាប៉ុណ្ណោះហ្នឹងមួយទានធွာទី1ព្រួយនៅសល់ប្រមាណទៀតចិត្តថាមកសល់2ហ្មង7អស់1សល់6អញ្ចឹងនៅ6ទៀតឆាន់កូកាសិនណាដល់ហើយឡើងកពិតហ្នឹងកូកាកំប៉ុងទុកឯណាបណ្ដោះដាក់កពិតមកយកមកប្រកែងលើអូណែម៉ោង5ណាណាម៉ោង5ម៉ោង5ទូស្កលគ្រូអូអូណាកណាណាកណាគ្រូកណាហ្នឹងអាទូស្កលម៉ោង5ណាញោមណាបែបចេញយ៉ាងបជាវទេសជាប់ទៅមុនទៅមើលបជាវខ្លាចអត់តាន់បជាវចេញនិយាយលេងណាញោមតិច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 ចាប់មាត់ចាប់ពាកហើយទី2មនុស្សគួរឲ្យរាប់រកគឺជាមនុស្សដែលមានចិត្តទូលាយញោមយល់ទេទូលាយចិត្តទូលាយអត់ចង្អៀតចង្អល់ទេមនុស្សចង្អៀតចង្អល់គឺពិបាករស់នៅហ្មងពិបាកយកជាគ្នាពិបាកជាមិត្តភក្តិពិបាកនៅជាមួយនឹងតែម្ដងទាំងប្តីក៏ដោយប្រពន្ធក៏ដោយកូនក៏ដោយញាតិមិត្តមិត្តភក្តិយើងក៏ដោយមនុស្សជីឡានក្រុងមកជាមួយគ្នាគ្រាន់តែឈប់អាកន្លែងដោះទុកសត្វស្គាល់អត់អាកន្លែងព្រៃព្រៃនោះណាគេហៅដោះទុកសត្វគ្រាន់តែឈប់មកផ្លែតឡើងមកក្រោយគេបន្តិចគេអង្គុយយកអាកៅអីខ្លួនឯងបាត់និយាយពីខឹងណាខឹងណីណែកន្លែងនឹងកន្លែងខ្ញុំគេឡានគេសោះហ្នឹងយីវាខ្លាំងនោះខ្លាំងមែនអ្នកបាត់ដំបងឯងជិះឡានក្រុងទៅអ្នកអំពេញខ្លាំងហ្នឹងកុំឲ្យអ្នកបាត់ដំបងខ្លាំងដូចកៅអីនេះកន្លែងនេះកន្លែងខ្ញុំហេខ្ញុំមកហើយអង្គុយឯងខ្ជិលងើបអូណាណៃអញ្ចឹងមិនដែរខ្ញុំតលាយចង្អៀតចិត្តហ្នឹងមែនសំខាន់កៅអីឡាននេះសំខាន់មនុស្សនឹងវាចង្អៀតទៅមកខ្ញុំតងើបចេញមកខ្ញុំព្រមបើមិនងើបចេញទេឡាននឹងចេញអត់បានទេ
បែបឆេះហើយតាមើលឡានហ្នឹងបើគាត់ប្រមងើបអញ្ចឹងអញ្ចឹងសួរថាពីណាគេអ្នកបបាក់បើយើងចង្អៀតអញ្ចឹងវាបបាក់តែយើងហ្នឹងរាល់ថ្ងៃជីវិតយើងអញ្ចឹងដែរញាតិញោមបើញាតិញោមជាមនុស្សចង្អៀតអ្នកបបាក់គឺញោមនឹងហើយមិនមែនអ្នកដតីទេស្ដាប់បាននៅអញ្ចឹងមនុស្សគួរឲ្យរាប់អានយកជាគ្នាទី2គឺមនុស្សមានចិត្តទូលាយភ្លេចតែទី1បាត់ហើយយ៉ាងក៏លាយមកបាត់តែទី1បាត់ទី1អីគេទី1ឃើញអត់អ្នកបាត់ដបងអីហ្នឹងទៅឆឹងណាឲ្យយកចិត្តទុកដាក់ប្រាប់តាំងពីដបងទី1គឺមនុស្សកិតជាវិជ្ជមានកិតក្នុងផ្លូវល្អទី2មានចិត្តទូលាយហើយទី3នោះឯងមនុស្សមានគោលដៅច្បាស់លាស់អត់អានេះមកចាប់អីនោះមកចប់អានេះមកចាប់អានោះមកចប់បណ្ដឹងអីឲ្យប្រកាសអញ្ចឹងមនុស្សឲ្យមានភាពប្រកាសប្រជាច្បាស់លាស់មានគោលដៅច្បាស់លាស់មនុស្សហ្នឹងឲ្យគួរឲ្យសែបគប់ហើយគឺជាមនុស្សល្អនឹងតែម្ដងគោលដៅច្បាស់លាស់ឃើញទេដល់លោកទេគឺលោកទេព្រះអង្គគ្រូលបងអាត្មានេះគឺថាប្រជាតិការគឺប្រជាតិការគោលដៅព្រះអង្គគ្រូច្បាស់លាស់កសាងវត្តជូនញាតិញោមជាទីសក្ការៈញាតិញោមមកធ្វើបន់នឹងចាស់ហើយទៅណាមិនមកមើលលខោនមកមើលមកតាំងពីពេញមកមើលលខោននៅឯបាត់ដវងឯម្ដាលមកនឹងមកបន់ហើយដល់តែអញ្ចឹងទៅកោដៅនឹងគឺមកបន់ណាបន់ហើយទៅវិញណានោះញាតិញោមណោះហើយរាល់ថ្ងៃថាដាំខ្ទឹមគឺដាំត្រឹមដាក់ចង្ការខ្ទឹមដាំកស៊ូដាំសដែកដាំពោតគឺធ្វើអីមានកោដៅច្បាស់លាស់ហ្នឹងឯងគេហៅមនុស្សល្អមែនបន្តិចធ្វើបន្តិចអត់បន្តិចចង់បន្តិចចង់ទៅណាមកឯណីទៅអត់ដល់កោដៅអីអញ្ចឹងហ្នឹងចំនួនទី3ណាញាតិញោមណាគួរឲ្យសែគប់ល្អអីអញ្ចឹងញាតិញោមនោះហ่ะហើយដល់នាទី4មនុស្សដែលគួរឲ្យនៅក្បែរចូលទៅរាប់រកគឺមនុស្សប្រកែលើកទឹកចិត្តប្រកែលើកទឹកចិត្តអូយម៉ែប្រកែធ្វើបុណ្យណាអូយកូនម៉ែសពះសំណាអូយកូនម៉ែចេះសាធុបអូកូនម្ដាយចៅជីដូនចេះស្ដាប់ធម៌អូណែមីអូនចេះធ្វើបុណ្យរាប់បាតលោក1000អង្គនៅភ្នំបណ្ណន់អាភ្នំបណ្ណន់នៅនឹងកូនចេះអភ្នំសំពៅកូនចេះធ្វើបុណ្យល្អដល់ហើយកូនហើយ1000អង្គជ្រះថ្លាណាស់លបងវត្តនៅ500ប្រឡោះទៀតកូនហើយល្អណាស់កូនមកប្រឡោះទៅណាកូនណាអនុមោទទេអើយោតែប្រយ័ត្នចពាក់លោកសាធុមកប្រឡោះ600ហ្នឹងឯងហ្នឹងឯងញាតិញោមចេះលើកទឹកចិត្តអ្វីណាដែលកូនយើងប្តីយើងប្រពន្ធយើងបានធ្វើហើយជាការល្អចេះនិយាយលើកទឹកចិត្តអីលោកប្តីអូនណាយថ្ងៃនេះចេះធ្វើបុណ្យចេះទៅវត្តជុំបិណ្ឌជូនអូនជូនប្រពន្ធកូនទៅវត្តទៅវាល្អណាស់លោកប្តីយ៉ាងល្អជាងប្តីគេឆ្ងាយណាស់អូញោមសឹងតែស្លោដាំបាយបោកខោអាវឲ្យមួយថ្ងៃនឹងណាមងប៉ុន្តែប្រឡូតាណែមើលប្តីអស់គេគេមិនផឹកព្រលឹមឡើងម៉ោង6សវឹងបាត់ហើយមិនដឹងផឹកទៅងើផឹកតាំងពីម៉ោងប្រហែលមកឡើងក្រហមជិះម៉ូតូដុកអាត្មាមកព្រឹកមិញចុះហើយក៏រត់ដុបអីមកក្រហមម៉ោង6ផឹកសវឹងបាត់ហើយហើយងើផឹកតាំងពីម៉ោង3ហ៎ខ្លាចផុតហ្នឹងអាចឹងតែប្រអាប់ចឹងក៏អត់ការទេចឹងរៀនលើកទឹកចិត្តមិនមែនលើកទឹកចិត្តលោកប្តីផឹកទេលើកទឹកចិត្តចំណុចល្អអាហ្នឹងទី4ទៀតណាចេះពូកែលើកទឹកចិត្តមនុស្សល្អ
ហើយទី5ចេះដឹងគុណគេអត់ចេះរមិលគុណអ្នកដណាទេគឺចូលចិត្តដឹងគុណអ្នកដតីញាតិញោមណាមនុស្សប្រកែដឹងគុណគេនឹងយកជាញាតិចុះមិនខុសទេណាញោមសូមអនុមោទនាណាហើយទី6ហ្នឹងមនុស្សមានសេចក្តីមេត្តាមានចិត្តមេត្តាករុណាមានធម៌អាណិតចូលចិត្តអាណិតអ្នកដតីចង់ឲ្យតែគេបានសុខជាងខ្លួនឯងឲ្យក៏បានហូបចុះខ្លួនឯងមិនហូបក៏បានដែរមនុស្សមានមេត្តាចូលចិត្តអាណិតគេចូលចិត្តរាប់អានគេចូលចិត្តជួយគេមនុស្សនឹងរាប់អានចុះមិនខុសទេអ្នកតើអ្នកអ្នកអំពីនឹងអ្នកបាត់ដបងលើឯអ្នកអឺមានអ្នកកំពុងចាមមកដែរអូនោះអ្នកកំពុងចាមគ្នាយើងអាត្មានិយាយអ្នកនិយាយតាមអ្នកស្រុកអាត្មាកំពុងចាមគេនិយាយអ្នកកាយអ្នកមកដែរអ្នកសំឡាវសំលូម៉ាត់មកអ្នកប៉ុន្តែស្រុកកំពុងចាមមកជូប្រហុកក្រាស់ណាញោមហ្នឹងហ่าມັນឆ្ងាញ់ដូចអរែងបាត់ដំបងណៃមកខូចហ្នឹងទេអបតបទៀតចុងក្រោយទី7មនុស្សដែលគួរឲ្យរាប់អានគឺមនុស្សចេះចែករំលែកមិនបានសុកតែឯងចែកសុកគេផងមិនឆ្ងាញ់តែឯងចែកគេឆ្ងាញ់ផងមិនសបោតែឯងចែកគេសបោផងចេះចែករំលែកឲ្យគេបានដែរអានោះមនុស្សនោះលោកថាមនុស្សល្អគួរឲ្យរាប់អានជាញាតិចឹងធម៌7យ៉ាងនេះមានក្នុងញាតិញោមណាញាតិញោមនោះជាទីរាប់អាននៃអ្នកដតីនៃមិត្តហើយនឹងមិត្តនឹងហើយរមែងបាននៅសេចក្តីសុខក្នុងការរស់នៅក្នុងសង្គមយ៉ាងសុភមង្គលទៀតផងណាញាតិញោមយ៉ាងមានសុភមង្គលទៀតផងសូមអនុមោទនាអញ្ចឹងណាសូមបញ្ចប់ខ្លឹមសារធម៌ប្រមាណប៉ុណ្ណេះខ្វះខាតយ៉ាងណានៅលើព្រះអង្គគ្រូបបិតាសង្ឃអ្នកសម្របសម្រួលកណាសូមមេត្តាទានជ្រាបសូមអរគុណដែលសូមអនុមោទនាបុណ្យកណាសូមអរគុណព្រះអង្គគ្រូជាសមេលាដែលបានលើកយកធម៌7យ៉ាងមកសម្ដែងជូនដល់ញាតិញោមបានស្ដាប់ហើយបានសើចសប្បាយរីករាយមានការបើកចិត្តឲ្យទូលាយមានការដឹងគុណហើយជាដើមនឹងចឹងជាបន្តទៅនេះក៏សូមរតនាលោកគ្រូនៃឲ្យមកវិញពេញណាអូព្រះអង្គលោកគ្រូហ៊ីភិរមណាសូមព្រះអង្គមានព្រះធម្មកថាតាណាតាណាដើម្បីជូនញាតិញោមបានស្ដាប់ជាបន្តទៅទៀតសូមរតនានិមន្តអ្នកជា
កម្ពុជាដោយសេចក្តីគោរពជ្រះថ្លាខ្ញុំព្រះករុណាសូមនមស្ការក្រាបថ្វាយបង្គំចំពោះលោកចាស់គ្រូព្រះគ្រូចៅអធិការវត្តភ្នំសំពៅស្រុកមណ្ណំខេត្តបាត់ដំបងព្រះគ្រូសោតស្ដាំព្រះគ្រូសោតឆ្វេងព្រះករុណាព្រះគុណម្ចាស់គ្រប់ព្រះអង្គដោយសេចក្តីគោរពជ្រះថ្លាហើយសូមនមស្ការក្រាបថ្វាយបង្គំចំពោះលោកម្ចាស់គ្រូព្រះគ្រូឆនសវណ្ណដេតជាពិសេសនោះសូមថ្វាយបង្គំព្រះអង្គគ្រូសក្យមនីវត្តោជាសុមាលីដោយសេចក្តីគោរពជ្រះថ្លាហើយសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសជាពិសេសញាតិញោមពុទ្ធបរិស័ទដែលអញ្ជើញមកពីទីជិតទីឆ្ងាយអញ្ជើញមកចូលរួមក្នុងពិធីបុណ្យមហាសង្ឃទានប្រគេនផតចំពោះព្រះសង្ឃចំនួន1250ព្រះអង្គនៅវត្តភ្នំសំពៅហើយសូមចម្រើនពរទាំងអស់គ្នាហើយបាញ់មិញហ្នឹងញាតិញោមជាពុទ្ធបរិស័ទទាំងអស់គ្នាញោមបានស្ដាប់ព្រះអង្គគ្រូសច្ចៈមនីបតតោជាសុមាលីសំលេងលោកពីរោះមួយយ៉ាងញោមចេះតាំងអង្គុយស្ដាប់ចောင်းស្ដាប់ឡើងសំលេងលោកគ្រូជាសមាលីនឹងដូចពីណាគេសំលេងលោកនឹងស្រួយខ្ញោកដូចគេបោកអំបែងកែវអញ្ចឹងយំអហើយអាត្មាស្ដាប់យូរយូរទៅសំលេងលោកគ្រូជាសមាលីនឹងដូចអ្នកចម្រៀងចាំងសម័យអញ្ចឹងយំអញាតិញោមដែលស្ដាប់ច័ន្ទសម័យអ្នកចម្រៀងគេច្រៀងនេះញាតិញោមអគេច្រៀងបាត់សំមេមន់មួយសំមេមន់មួយនឹងចាបាទណងាយច័ន្ទសម័យច្រៀងឲ្យបើសំលេងអាត្មាញាតិញោមពុតបរិស័ទឆ្លងស្ដាប់តាមវត្ថុនានាក្នុងព្រះរាជាណាចក្រកម្ពុជាទាំង15ស្ថានីយវិទ្យុហ្នឹងគឺសំលេងអាត្មាហ្នឹងដូចលោកតាអញ្ចឹងហ៎ញោមអញ្ចឹងបានទេសជាមួយនឹងលោកគ្រូជាសមាលាក្តីលោកគ្រូឡុងសុភាក្តីលោកបាអបអាត្មាថាលោកតាខ្លួនក្មេងសំលេងចាស់ញោមអសំឡេងញាតិញោមពុទ្ធបរិស័ទញោមស្ដាំតាមវត្ថុដល់សំឡេងដូចលោកតាអាយុ70ឆ្នាំ80អញ្ចឹងណាញោមអើប៉ុន្តែបើញោមបានមកឃើញពភៈហីបរមឲ្យញោមណាស់ទឹម18ឡើយបាទឥឡូវញោមមើលលោកគ្រូធម្មកថាដែលគង់ខាងស្ដាំពហុអាត្មាលោកគ្រូជាសុមាលីលោកគ្រូបាចារិកាវត្តភ្នំសំពៅនិងលោកគ្រូឆនសវណ្ណដេតឥឡូវញោមមើល4អង្គនិងអង្គណាមពុភៈមុំស៊ីចុកជាងញោម
បាទហីបរមនឹងស្អាតញោមបាទហើយបាញ់មិញនឹងយោម៉ាយមកដល់កន្លែងគេលក់ពោតនោះសួរគេតាភ្នំសំពៅប្រមាណគីឡូទៀតដល់បោះនឹងដេចគុណមុនទៅមុខបន្តិចដេចគុណណាហើយដេចគុណអត់ទិញពោតឆាន់ទេអាត្មាថាឯងបងនេះប្អូនស្រីនេះនិយាយអត់មានដឹងខ្យល់អីបាទចាប់ញាត់ពូដោយងប់បាទអាត្មាហ្នឹងវាចេះគិតអញ្ចឹងឯងញោមណាអារឿងយើងចាប់គេញាត់ពូវាងាយងប់ទេញោមបាទខ្លាចតែគេចាប់យើងញាត់ពូអាហ្នឹងមិនឆាប់ងប់ញោមបាទដាក់មួយដល់ញោមហ្នឹងហើយអាត្មាស្ដាប់លោកគ្រូជាសមាលាលោកទេសនាអាត្មាជ្រះថ្លាជាមួយលោកហ្នឹងញោមអើយម៉ាស្ដាប់លោកគ្រូជាសមាលាទេសនាកន្លែងចុងក្រោយនេះថាអាត្មានឹងដឹងសឹកទៅធ្វើអីកើតទេញោមអើយបើចកេះអោបដែរបើចកេះដាក់ដែកបើលោកគ្រូដងចាន់នេះគេសឹកទៅគេអត់មានចកេះនឹងអបអីគេអាចធ្វើអីកើតម៉ែរៀនចប់បរិញ្ញាបត្រចប់អនុបណ្ឌិតសឹកទៅទៅធ្វើចកេះបាទរៀនចប់បរិញ្ញាបត្ររៀនចប់អនុបណ្ឌិតមកត្អូញអាត្មាសឹកទៅធ្វើមិនកើតទេញោមអើយញោមម៉ែអាណាសឹកទៅធ្វើចកេះទេញោមអូគេសឹកទៅគេធ្វើនេះធ្វើនោះនៅញោមណោះនឹងហើយបានលោកគ្រូលោកមានប្រតិល្អចេះធម៌អាវិន័យរបស់ព្រះសម្មាសម្ពុទ្ធផ្នែកខាងសុតន្ត3ដកក្តីផ្នែកខាងបសោតក្តីផ្នែកខាងអភិធម្មក្តីបើបានលោកគ្រូជាសមាលានឹងបួសងប់លោកទៀតដឹងសบายចិត្តប៉ុណ្ណាណាញោមណោះបងងាយអ្នកចេះធម៌អាវិន័យរបស់ព្រះសម្មាសម្ពុទ្ធអីប្រាថ្នាបួសមួយជីវិតដោយលោកគ្រូជាសមាលានឹងទេបងអាត្មាអសាធុណាស់ញោមបងមកបានអង្គណាទេលបៃលបៃនឹងប្រគេនពរឈឺចកេះឲ្យគ្រប់គ្នាដល់ម៉ងនឹងហើយឲ្យបានទៅវះចកេះទៅឲ្យបួសងប់លោកទាំងអស់គ្នានឹងហើយហើយចម្រើនពរញាតញោមពុទ្ធបរិស័ទអ្នកអាត្មាមើលញោមមិនថាលោកគ្រូជាសមាលាទេនឹងអាត្មាអត់មើលទេឃើញផ្នែកតូចតូចនឹងចេះតែសម្លឹងគេដែរតាញោមបាទសម្លឹងមើលខាងនេះទៅស្លៀកសម្លៀកបំពាក់នឹងដូចរៀងសំញោមហើយមើលខាងនេះរឹតតែសំទៀតឲ្យបើមើលខាងនេះសំម៉ែអសំត្មងញោមបាទបាទតែបើនៅខាងអាត្មាដល់ញោមអាថ្ងៃខ្ញុំបាន់ណាញោមណាបាទថ្ងៃគេចប់ខ្ញុំហ្នឹងគេហៅថាថ្ងៃអុកតុយញោមបាទគេទៅវត្តទៅវាញោមឯងមើលស្លៀកសពតឲ្យត្រឹមត្រឹមហ្នឹងណាញោមញោមស្លៀកសពតត្រឹមហ្នឹងពាក់អាវត្រឹមហ្នឹងហើយអត់មានអណិតបេះដូងហ៊ីប្រមអីបន្តិចហើយមិនញោមស្មានតលោកចូលមកបួសនឹងសោតសាបតុខនិសារណៈនពីអ្នកដាច់ផឹងឯញោមអ
ចាំតដៃតញោមមែនសោតសាបតោខនៃសរណនពីអ្នកដៃផឹងសរណថាយៈដៃភូអត់មានដៃទេញោមអើយលោកគ្រូជាសមៀលលានេះសើចដែរញោមនឹងញោមចង់ឲ្យលោកបួសយូរវិញទៀតញោមបើចង់ឲ្យលោកបួសយូរចាំថាតាមលោកឲ្យលឺលឺញោមណាថាតាមលោកអត់លឺជូនពរត្រឡប់ទៅវិញកុំឲ្យរោផ្ទះឃើញអនុមោទនាម៉ែអាសាធូបដែរត្រឡប់ទៅវិញរោផ្ទះអត់ឃើញចេះតែសាងធូបដែរអើអាយាយខ្លះទៀតខ្លាចទៅវិញរោផ្ទះអត់ឃើញខំប្រឹងសាងធូបអាផ្ទះនៅម៉ាយងឲ្យចេះតែខ្លាចដែរបាទឥឡូវចាំថាតាមអាត្មាឮឮញោមណាអនុមោទនាកលានឡោណាយអត់និយាយខ្លះលោកឲ្យថាតាមលោកថាអត់ឮឯងញោមចាំថាតាមអាត្មាណាកណែកលានឡោណាយហេមានតន់ឲ្យថាណាអាលោកឲ្យថាព្រមថាអាគេមិនទាន់ឲ្យថានឹងឃ្លានហេថាស្អប់មកយាយយាយនៅនឹងបាទលោកឲ្យថាអញ្ចឹងអត់ថារីញោមឯងថាខ្សឹបខ្សឹបតែបើជេរចៅវិញយាយខ្លះជេរចៅលឺបីភូមិកលាស់បាទហើយបើសិនអាទីហោតឆ្លោះជាមួយគេបើជេរចាញ់គេសឹកលួចបុកដៃយាយយាយខ្លះបាទឥឡូវចាំថាតាមលោកឲ្យលឺលឺអនុមោទនាទេសនាឲ្យបានលុយចែកគ្នាណាណាឲ្យទេចេះសាធុដែរកលានឡោណាយអត់មានអ្នកថាអញ្ចឹងសិនអ្នកស្រឡាញ់លោកណាអត់ហ៊ានថាមកថាលឺមកសំវងអ្នកភ្នំសំពៅអើយអត់មានម៉ោងមកទេស្ដាប់ពីរបីដងទេមានថ្ងៃហ្នឹងទេញោមហើយមិនដឹងឆ្នាំណាខែណាបានប្រទេសឲ្យយាយយាយអ្នកភ្នំសំពៅនឹងស្ដាប់ម្ដងទៀតទេឥឡូវថាឮមិញញោមអនុមោទនាធរនឹងបែបនៅត្រឹមកលនឡននឹងមកបែបទៅមុខមួយទេមើលទៅកលនឡនហើយកំស្រឡាញ់លោកកំឡោះកកោកទុកលោកធ្វើបន់អ្នកបួសត្រង់ធរមិនយកប្រពន្ធកំឡោលូកលាន់បាបធ្ងន់ណាស់អូនបើបានចូលវត្តនំសំពៅនេះណាស្លៀកហូលផាមួងកុំឲ្យស្លៀកខើចលើក្រោមខ្លីបាញ់ចេញសាច់ជ័យអណិតហ៊ីបរំផងអីសបាយញាតិយើងសបាយហ៎ជ្រះថ្លាហ៎ថ្ងៃក្រោយលោកគ្រូដុងច័ន្ទនេះ